កាណាដាអត់ខ្វល់ពីរុស្ស៊ីខឹងទិញប្រព័ន្ធការពារដែនអាកាសជួយអ៊ុយក្រែនស្របពេលសហរដ្ឋអាមេរិកបារាំងអាល្លឺម៉ង់និងបណ្ដាប្រទេសប្រចាំលោកដទៃទៀតជាសម្ព័ន្ធមិត្តរបស់កាណាដាកំពុងតែបង្អួតគ្រឿងសឹកចម្បាំងទំនើបទំនើបរបស់លោកខាងលិចទៅជួយដល់កងទ័ពការពារទឹកដីអ៊ុយក្រែននោះទីក្រុងអូតាវ៉ាឯនេះវិញក៏បានសម្រេចចិត្តទិញប្រព័ន្ធការពារដែនអាកាសទៅជួយដល់ក្រុងគីវសម្រាប់ការការពារពីការវាយប្រហារដោយមីស៊ីលរុស្ស៊ីរហូតធ្វើឲ្យទីក្រុងមូស្គូផ្ទុះកំហឹងយ៉ាងខ្លាំងបណ្ដាញសារព័ត៌មានរបស់កាណាដា CBCបានចេញផ្សាយការពិព្រឹកថ្ងៃពុធទី11ខែមករាថាការិយាល័យរបស់នាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau បានប្រកាសថាទីក្រុងអូតាវ៉ានឹងទិញប្រព័ន្ធការពារដែនអាកាសផលិតនៅសហរដ្ឋអាមេរិកយកទៅជួយដល់ប្រទេសអ៊ុយក្រែនហើយនឹងស្វាគមន៍ដល់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden សម្រាប់ដំណើរបំពេញទស្សនកិច្ចនៅខែមីនាការប្រកាសរបស់កាណាដាបានធ្វើឡើងនៅកំឡុងពេលកិច្ចប្រជុំកំពូលមេដឹកនាំអាមេរិកខាងជើងនៅក្នុងទីក្រុងមិចស៊ីកកាលពីថ្ងៃអង្គារស្របពេលមានជំនួបរវាងលោកត្រូដៀនិងលោកជូបៃដិនកាណាដាបានលើកឡើងលើការចំណាយលុយមានទំហំទឹកប្រាក់ប្រមាណ406លានដុល្លារសម្រាប់ការទិញប្រព័ន្ធការពារដែនអាកាស NASAMSចំនួន1គ្រឿងផលិតនៅសហរដ្ឋអាមេរិកហើយរួមជាមួយនឹងមីស៊ីលជាច្រើនដើមបន្ថែមទៀតសម្រាប់ជួយដល់ប្រទេសអ៊ុយក្រែនលោកអានេតាអានន់រដ្ឋមន្ត្រីក្រសួងការពារជាតិកាណាដាបានបញ្ជាក់ថារដ្ឋាភិបាលក្រុងអូតាវ៉ាកំពុងតែធ្វើកិច្ចប្រឹងប្រែងនេះជាមួយនឹងសហរដ្ឋអាមេរិកដើម្បីទទួលបានគ្រឿងសឹកទាំងនេះនាំទៅផ្គត់ផ្គង់ដល់ប្រទេសអ៊ុយក្រែនឲ្យបានលឿនបំផុតតាមដែលអាចធ្វើទៅបានក្រសួងការពារជាតិកាណាដាបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានថាការផ្តល់ប្រព័ន្ធដែនអាកាសណាសរបស់កាណាដាគឺជួយដល់អ៊ុយក្រែនដើម្បីពង្រឹងប្រព័ន្ធការពារដែនអាកាសប្រឆាំងទៅនឹងការវាយប្រហារបង្កគ្រោះថ្នាក់ទៅលើបន្ទាយទាហានហេដ្ឋារចនាសម្ព័ន្ធស៊ីវិលសំខាន់ៗនិងទីប្រជុំជនរបស់ប្រជាជនកាណាដានឹងចំណាយទឹកប្រាក់ប្រហែល406លានដុល្លារហើយវានឹងកើតចេញពីជំនួយប្រហែល500លានដុល្លារដែលលោកត្រូដៀបានប្រកាសកាលពីចុងឆ្នាំ2022ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានស្នើសុំយ៉ាងទទូចប្រព័ន្ធការពារដែនអាកាសសម្រាប់សំណើជំនួយយោធារបស់គាត់ដោយរងការវាយប្រហារពីកងកម្លាំងទាហានរុស្ស៊ីប្រឆាំងនឹងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនៅក្នុងប្រទេសចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា